មនុស្សចង់បានមូលហេតុអីជំនះលុយគេបងជំនះលុយឲ្យថៃអីមូលហេតុអីបើមិនជំនះទី1លុយព្រោះទី2លុយបើកដាក់ជំនះគេទៅថៃសបាយបើកដាក់បាទបាទដាស់ទៅលេងហ្នឹងហើយមិនបាននាំថាឈិនទៅសម្រាប់ពញាចិត្តថាមិនបានពាក់គេសរុបទៅយកបតូមកវិញអស់វិញ1300ឥឡូវដំបូងមិនយឺនដំបូងមិនថ្ងៃ15ដល់6យឺនមិនថ្ងៃ15ថ្ងៃ15ខ្ញុំឲ្យគេទៅទៀតខ្ញុំអត់ដាច់ចិត្តទេព្រោះអីមិនឃើញថាឮល្អវិញយើងខ្ញុំទៅបាទខ្ញុំក៏ឲ្យគេមកវិញហើយដល់ថ្ងៃ16អូក្នុងថ្ងៃ15ហ្នឹងដោយសារគឺលក្ខណៈគ្រីបានមានកម្រិតថែមើលថែទៅមើលយើងចូលយើងគួយទុកក្នុងគ្រីហ្នឹងហើយខ្ញុំជុំលេងអញ្ចឹងហើយមូលហេតុបាច់ស្ត្រៃលើមុខគេនឹងគឺបាច់ឲ្យឆ្នាំកើតអស់ជឿនក៏ឲ្យនេះដល់មិនស្គាល់គេទៅអត់ហើយមិនជាដល់ទៅពេលព្រលឹមឡើងមកម៉ាក់ខ្ញុំទីមកកន្លែងចាក់ជួលនេះគឺធ្វើកម្មវិធីហ្នឹងអូ6កន្លែងខ្ញុំចាប់ដើមទេពេលដល់មកដល់ទៀតនេះគឺមិនចាំឲ្យគេមិនចាប់គេដល់ចេះទីនេះប៉ុន្តែចង់សអចង់ចង់ខ្ញុំក៏លីទឹកខ្មុំឯនឹងជាមួយនឹងសេអបល័យផ្ទៃគេដើម្បីឲ្យសរឿងណាណាលោកមកបន្តតាមតាមអើមិនមានអីដល់ពេលឲ្យគេគេចូលមកបន្តយើងមិនជាតែតបពីអត់ទេមកជាចូលទៅលេងខ្លួនរឹងរាខាអត់ទេអត់ហើយចាំតែមានទៀតហើយតបពីហើយបាក់ចាំលើឆក់គេតបពីហើយគេសេបាទមិនបាច់ចិត្តចាក់ឆក់ទៅត្រឡប់ទៅឆក់គេមិនឆក់ឯណាពួកឯងដែលព្រឹងឆក់ទៅជើងគេមួយទៅធំដល់ចឹងត្រឡប់ទៅបាទតែឡាប់ឲ្យមិនទៀតនេះមិនទៀតឡាប់ទៅតែជួយផងហើយដល់ពេលដែលគេចិត្តបាច់ហើរគេអត់ខំខ្ញុំគឺថាបងម៉ែធ្វើបាបខ្ញុំបងម៉ែធ្វើបាបខ្ញុំខ្ញុំមិនទៅមានប្រដៅមិនទៀតមិនទៀតហើយដល់មិនយល់ប្រវត្តិចាក់មិនមិនចាក់អីថាខ្ញុំដល់ពេលចាក់ទេមិនបានអត់ណៃគុំមកណៃស្លាប់ទៅគេជិះខ្លួនមកសោះណៃវិញអីហើយចាក់ស្រ័យបាញ់មិនមិនអីហើយបិទចំណាំអាយបើមានជាតិក៏មិនមែនកើតបោតយើងប្រៃបាច់មិនគុណលឺចាស់ចាស់និយាយថាយើងបើមកដើរជើងដើម្បីចំណាំកើតបោតស្គាល់គ្នាអញ្ចឹងយើងមិនមែនចិត្តក៏ប្រៃបាច់មកបាទអើដល់ហើយយកធ្វើសកម្មភាពត្រឡប់ឲ្យហើយនឹងចាស់យើងហ្នឹងចាស់ជួលមែនណាដល់ហើយយើងធ្វើម៉េចខ្ញុំទៅកោះខ្ញុំបានមកណាខ្ញុំទៅកោះតែមិនបានតែ83ដុល្លារតែមានណាតែទៅកន្លែងសាក់នេះហើយអឺហើយយើងយកមកដាក់ចូលហើយយើងដាក់ទៅចោលវាមិនដាក់ចូលវាមិនយើងយកក្នុងកោហ្នឹងយើងសម្លាប់ហ្នឹងបានតែក្រោយឯងបាទបងព្រោះខ្ញុំមិនក្រងទេហ្នឹងហើយមិនបានយើងត្រាក់ខាងទីនគេបានដោតទេអត់ទេបានដោតឯងអត់បានហើយយើងត្រាក់ខាងអីស្រាប់ឲ្យបើសិនជាអ្នកណាឃើញកត្តារួមលោកសម្លាប់ចឹងអូខេបាទហើយយើងដោះហើយនេះយើងដាក់ចូលធុងយកទៅចោលចឹងណាហើយចុះមកតោះមកជិះគ្រោះទៅមើលយើងយកទៅណាយកដាក់សំលោកបានណា150បានណាតែមកចូលគ្រឿងអលង្ការមានមិនខ្លះគ្រឿងអលង្ការជាន2វងហើយទៀតជាន3កហើយទៀតខ្សែជើងវាកហើយមានលុយមានកាក់អត់លុយមាន3,000លុយខែជា3លានអត់មែនទេបង300ហើយចាំគ្រឿងលង្ការយន្តណាធម្មតាមក
ចាំទៅណាធម្មតាបាន500ឥឡូវទុកចាំទៅនោះណាចាំពីណាប្រចាំពីខែខែ16ម៉ោងមកបានអឺឡើងមិនដាក់ទៅក្នុងកោហើយមិនបាត់យើងលឹងដាក់ម៉ូតូវិញយើងលឹងដាក់ម៉ូតូចោលហើយយើងជិះជិះយើងទៅតាមទៅណាទៅម្នាក់ទៅតាមទៅហុយឡើងទៅតាមស្វៀនបៃតាមស្វៀនទីអាបៃតាអត់ទៅអាស្វៀនបៃតាបៃតាទៅតាមទៅយើងកាត់ទៅណាដល់ហើយយើងម្នាក់ហើយយើងមកវិញតាមណាអឺមកតាមពេជ្រហើយចង់មកដល់លើកាជួលការជួលនៅជាប់ខអត់មានអត់មានលើកាជួលផងដែរហើយហើយជួយយកកាប់ទៅលើកពេលលើកពេលលើកហ៎ក្បិនណាណាបាត់កាប់ណាបាត់ក្បិនហ្នឹងក្បិនហ្នឹងក្នុងទៅអត់បាត់តាក់តងមួយក្បិនបាត់តាក់តងតាក់កាប់តាក់កាប់ហ្នឹងនេះបងជួយចោលក្នុងកន្លែងក្បិនទៅពួកទៅជិះកន្លែងអាចារ្យទូសាប់គាត់ជួយព្រោះណាជុំកន្លែងទឹកណាបាទនៅកាន់នៅទៅជិះខ្ញុំមានបន្លែបន្លែជួលហ្នឹងហើយខ្ញុំហើយចុះទូរស័ព្ទជួលខ្លួនខ្ញុំខ្លួនមកឲ្យទូរស័ព្ទហ្នឹងសិក្សាហ្នឹងនឹងជួយមិនកាន់ទៀតហើយខ្ញុំក៏នៅលីនក្នុងក្រុមសម្ដែងដំណងវាមិនជួលដែរជួយបងបានឆ្នាំ3ឆ្នាំហើយក៏តែយើងនិយាយតែម៉ានទៅអស់ដែរបងជួយតែខ្ញុំប្រាប់បងអស់បើអស់ហើយបើបងឯងជួយខ្ញុំបាន